ប្រមាត្រទទួលសិកជនចាឱកាសការងារជាង140កន្លែងពីក្រុមហ៊ុនធំធំចំនួន4ពីវេទិកាការងាររបស់ NEA វេទិកាការងារនិងកម្មសិក្សាការងារដែលរៀបចំឡើងដោយទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារនិងមនោបរដាលវិទ្យាជីវៈសហការជាមួយនឹងសសយកវិស័យការងារនិងមនោបរដាលវិទ្យាជីវៈនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2024ស្អែកនេះ នឹងមានក្រុមហ៊ុនធម្មធម្មចំនួន4ដែលផ្ដល់ឱកាសការងារចំនួន142កន្លែងដែលជាឱកាសល្អមួយសម្រាប់សិស្សនិស្សិតនិងអ្នកកំពុងស្វែងរកការងារធ្វើចំពោះសិស្សនិស្សិតដែលកំពុងតែស្វែងរកការងារធ្វើអាចយកមកជាមួយនៅប្រវត្តិរូបសង្ខេបដើម្បីចូលរួមដាក់ពាក្យនិងសម្ភារផ្ទាល់ជាមួយអ្នកតំណាងក្រុមហ៊ុនទាំងនោះបានចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចនៅក្នុងបរិវេណក្រសួងការងារនិងបណ្ដមរបាលវិជាជីវៈ ក្រុមហ៊ុនធំធំទាំងបួននោះមានក្រុមហ៊ុនមីក្រូហេរ៉ាញ់វត្ថុ GACCS ក្រុមហ៊ុន KM ក្រុមហ៊ុនវត្តនៈ Brewery និងហាង Master Sukisok កញ្ញាអិនម័យសាំងបុគ្គលិកផ្នែកធនធានមនុស្សមីក្រូហេរ៉ាញ់វត្ថុ GACCS ពិតជាសប្បាយរីករាយណាស់នៅក្នុងការសហការជាមួយនឹង NEA នៅក្នុងការជួយដល់ស្ថាប័នយើងនៅក្នុងការជ្រើសរើសបុគ្គលិកក្រុមការជួយជ្រោមជ្រែងពី NEA យើងតែងតែជ្រើសរើសបុគ្គលិកបានតាមទៅពេលវេលានិងស្របទៅតាមតម្រូវការ កញ្ញាបានបញ្ថាំទៀតថាទីតាំង NEA គឺជាកន្លែងជួបគ្នារវាងអ្នកស្វែងរកការងារធ្វើនិងភិក្ខុនិយោជក់ដែលមានការសម្របសម្រួលពីមន្ត្រីបម្រើការងារនៅ NEA ផ្ទាល់កញ្ញាបានបញ្ជាក់បញ្ថាំទៀតថាប្រសិនជាសិស្សនិស្សិតឬក៏អ្នកមានបំណងចង់ស្វែងរកការងារធ្វើសូមគុំផ្លិច NEA ដែលជាមជ្ឈមណ្ឌលការងារយ៉ាងសម្បូរបែបកញ្ញាក៏បានថ្លែងអំណរគុណដល់មជ្ឈមណ្ឌល NEA ដែលតែងតែសម្របសម្រួលដល់ស្ថាប័នផ្សេងៗជាពិសេសគឺស្ថាប័នរបស់កញ្ញានៅក្នុងការជឿរសបុគ្គលិក ព្រញ្ញាអភិវឌ្ឍន៍ដល់យុវជនដែលពុំទាន់មានការងារធ្វើឬចង់ផ្លាស់ប្តូរការងារសូមតាមដានផេកឬក៏ Telegram របស់ NEA នោះនឹងទទួលបានព័ត៌មានពីឱកាសការងារយ៉ាងច្បាស់ថាតើពី